Ehud was called in the Lord as a slave is a free man of the Lord. Likewise, he who was free when called is a slave of Christ. Okay. King James, For he that is called in the Lord, being a servant, is the Lord's freeman. Likewise also he that is called being free is Christ's servant. Okay. និយាយថាទីជាការណែនាំឲ្យបញ្ចូលអំពីកុំចំពោះលហេតដើម្បីកុំឲ្យយើងបារម្ភថាយើងជាខ្ញុំកញ្ជះជា slave to call part is free man យើងជាមនុស្សដែលមានសេរីភាពហើយ following generation describe who had fed him and who now belong to a certain rise.Obligation done for to be one who had free him. Okay, he bore the family name, the one provide freedom. He lived in the house of his pardon. Okay, ba nay tha anche ba nay tha mue pi bai dong ko pi khmae kom yol ko pi angle kom yol mue grek tik te khoe kut kwat ba chieng tik ke ba nay tha ba nay tha mai បាត់អ្នកណាដែលជាអ្នកបើបំរើគេនឹងដែលប្រអកម្ចាស់បានហៅមកហើយដែលហៅយើងឲ្យមានសេរីភាពជារបស់ផងព្រះអង្គម្ចាស់យើងជាអ្នកដែលមានសេរីភាពដែលព្រះបានហៅមកនោះឲ្យយើងបំរើព្រះគ្រីស្ទវិញតោះនេះយល់ទេទៅនឹងបើនៅខ្លីថាយើងជាខ្ញុំកញ្ជះឥឡូវយើងកុំភ័យបារម្ភអីព្រះបានប្រោសលួព្រះអង្គបានជំសងថ្លៃបាបយើងហើយយើងលែងជាខ្ញុំក៏ជាហើយយើងមានសេរីភាពហើយដូច្នេះឲ្យយើងបម្រើព្រះនៃនឹងមានន័យអញ្ចឹងនេះឯងគឺក្នុងការដែលយើងរបៀបយើងរៀនលើតិចទៀតចាប់ហើយបាទតិចទៀតចុចទី2កន្លែងនេះអេExagorazo ពាក្យសັບ compound ដែលបញ្ជាក់ន័យថាគឺជាការទិញចេញពី forum មានក្នុងកម្ពីពីរកន្លែងដែលបានប្រើជាពិសេសដ៏សំខាន់ក្នុងកាលាទីចំពោះ3ខ16យើងមើលចុងចប់ហ្នឹងកន្លែងកាលាទីកាឡាទី how episode កាឡាទី13ព្រះគ្រឹះទ្រង់បានលួសយើងរាល់គ្នាឲ្យរួចពីសេចក្តីបណ្ដាសារបស់ក្រិតវិន័យដោយទ្រង់ត្រូវបណ្ដាសាជំនួសយើងរាល់គ្នាត្បិតមានសេចក្តីចែងទុកមកថាត្រូវបណ្ដាសាហើយអ្នកណាដែលភ្ជួរនៅលើឈើភ្ជួរនៅលើឈើកន្លែងហ្នឹងឯងដែលពួកយេហូវ៉ាវិណេសទៅតឹងទឹះហ្នឹងគេថាប្រកฤษមិនមែនសកុតនៅលើឈើឆ្កាងទេនៅលើឈើណាវាកន្លែងហ្នឹងកន្លែងហ្នឹងមើលមើលក្រិចតិចមើលកន្លែងហ្នឹងបញ្ហាកាលិទីនឹងប្រើពាក្យឈើឬឈើមិនមែនតែឈើឆ្កាងឬបង្គោលកន្លែងមួយទៀតប្រើបង្គោលប
ูเกปกายโรจำนวนเข้าไอติจุยก็จะรอมาปุยหัววางในกระดาษเปรย์สู้อสกุลได้ชิดกลางสกุลได้เป็นโกลโพลใบประมาณใบดับดับใบใบดับใบกาลิตใบดับใบอัดโยนไปเรื่องเชื่อมโกลไอ้แค่ไอ้เด่นนี่ก็จากดังนี้คือ the new linguistic and exegetical exegetical นั่ง key to the Greek New Testament แล้วยิงจับอะไรนั่งหายก็ท่า Galatia จะปุ๊บใบข้อต่อใบนั่งประกฤษบางบัญชีฉบับท้าฟังบางจำนวนฟังสกุลจำนวนกลายยืนรอขณีที่กลายได้ยืนแต่สลับโดยใช้ฟังสกุลจำนวนยืนยืนบางจวบบรรดาซาหายตรงบางตัวจำนวนบรรดาซาโน่โอ้นำมาข้อที่จะปูบุญกาลตีนั้นข้อปรามบุญปรามดับใบหนังลัวปุ่นเนี่ยด่านในกลางกระดับในประยาวอายุรอกนี้มันจะตัวสอกุนตกจิโกนจันจำโลกสวัสดิ์ป้าบานประกาศปรับท่าปุ่นเนี่ยเชื่อตรบานล้ออารุ่ยปิงลิงปีบันตกในกระดับในหายแล้วบานจับมาฉับเตอร์มาจับปุ่นในหายสังเขปมาเว้นบานไปจ่ายได้หายនិយាយអំពីនៃអត្តន័យនៃសេចក្តីសកុតរបស់ព្រះគ្រឹះចំណុចទី1តែព្រះអង្គសកុតជំនួសមនុស្សមានបាបចំណុចទី2គឺសេចក្តីប្រោះលោះតែតកតងនឹងអំពើបាបព្រះអង្គប្រោះលោះយើងនៅក្នុងអំពើបាបហ្នឹងពីចំណុចហ្នឹងតែពីចំណុចហ្នឹងទេដែលយើងបានរៀនជាមួយគ្នាចំណុចធំធំឥឡូវផ្អាកចប់តំណឹងទុកតំណឹងបានប៉ុណ្ណឹងហើយត្រូវរៀនតទៅទៀតអរគុណបងសំយោយើងសម្រួលចិត្តអធិដ្ឋានបញ្ចប់ព្រះអម្ចាស់ហើយទុំគង់អរគុណព្រះអង្គចំពោះព្រះបន្ទូលរបស់ផងព្រះអង្គចំពោះសក្តិប្រោសលួសតែព្រះអង្គបានសកុតជំនួសយើងរាល់គ្នាព្រះអង្គបានបង់ថ្លៃបាបជំនួសយើងរាល់គ្នាព្រះអង្គបានសកុតជំនួសយើងរាល់គ្នាព្រះអង្គបានប្រោសលួសឲ្យយើងរួចពីបាបបម្រើពីខ្ញុំកញ្ចះនៃសេចក្តីស្លាប់ព្រះអង្គបានប្រោសយើងឲ្យយើងមានសេរីភាពឲ្យយើងបានរួចឲ្យយើងបានសង្គ្រោះដោយសារព្រះលោហិតរបស់ព្រះយេស៊ូវគ្រីស្ទតែចាស់ទុំក៏អរគុណព្រះអង្គចំពោះព្រះបន្ទូលព្រះអង្គចំពោះសេចក្តីប្រោសលួសដើម្បីឲ្យទុំគុំបានសរសើរតម្កើងបម្រើដល់ព្រះគ្រប់គ្រប់គ្នាដែរពីព្រោះទុំគុំដឹងថាតាមបទគម្ពីរបង្រៀនថាទុំគុំទាំងអស់គ្នាមិនមែនជាម្ចាស់រូបកាយរបស់ខ្លួនទេគឺព្រះវិញ្ញាណបរិសុទ្ធយើងជារូបកាយនៃព្រះវិហារនៃព្រះវិញ្ញាណបរិសុទ្ធព្រះអង្គបានប្រោសលួសព្រះអង្គបានទិញព្រះអង្គបានបង់ថ្លៃដាច់ហើយហើយយើងមានសេរីភាពនៅក្នុងព្រះគ្រឹះទុំគុំសូមការទាំងអស់នេះសេចក្តីបង្រៀនទាំងអស់នេះឲ្យបានជាទីគាប់ប្រហាតីឲ្យបានត្រូវបានស្របតាមព្រះវិញ្ញាណបរិសុទ្ធដែលព្រះអង្គជាអ្នកបង្រៀនបង្ហាញសម្ដែងដឹកនាំផងដែរទូគុំសូមការទាំងអស់នេះនៅក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអរគុណព្រះអង្គ